ស្រឡាញ់យ៉ាងណាតើអូនទុកខាតើជាអ្នកណាធ្វើបាបអូនទៅឃើញអូនមុខក្រៀមវិមទុកសោកសៅចិត្តចង់ប្រដៅអ្នកនឹងឲ្យអូនបានដងចង់ដឹងថាគេមុខមាត់យ៉ាងម៉េចតើអូនស្មាំងស្មោះហេតុអ្វីអ្នកនោះមិនមែនជាបងអូនស្រលាញ់គេបងស្នេហ៍នួនអងជាច្រើនពាន់ដងដែលចង់សារភាចញសារួចហើយតែមិនដែលផ្ញើចញលេខអូនហើយតែមិនហ៊ានខចង់កិនឡើងទូរស័ព្ទអំថ្មបានត្រឹមនឹងល្អក្នុងដួងចិត្តអូចង់ដឹងម្នាក់នោះគេជាអ្នកណាគេធ្វើការអីគេមានអ្នកថ្មីតើមែនទេស្មូសុំចិត្តបានទេកុំធ្វើបាបខ្លួនទឹកដែលស្ងួតបងឈឺចាប់នឹងស្ងួនបងឈឺចាប់